បើសិនជាសលេងយើងមិនមកវានៅរៀងហប់រៀងងុំពេកយើងអាចបន្ថែម air ឲ្យសំឡេងរបស់យើងបានបងប្អូនអាចប្រើ high shelf frequency ក៏ប៉ុន្តែយើងមាន plug in ដែលវាមានជំនាញពិសេសហ្មង plug in នេះខ្ញុំបានដាក់ចូលនៅក្នុង channel plug in របស់ខ្ញុំហើយ fresh air មានតែ2ប៊ូតុងទេមានតែប៊ូតុង mid air ហើយជាមួយនឹងប៊ូតុង high air ពេលណាដែលយើងបន្ថែម air ដែលវាអាចធ្វើឲ្យ sibilant របស់យើងហ្នឹងវាឡើងដែរអញ្ចឹងពេលខ្លះខ្ញុំបន្ថែម de-esser នេះមួយទៀតនៅក្នុងករណីបើសិនជាសលេងយើងមិនមកវានៅរៀងហប់រៀងងុំពេកយើងអាចបន្ថែម air ឲ្យសំឡេងរបស់យើងបាន air ឲ្យសំឡេងនៅផ្នែកអីគេផ្នែកខាង high បងប្អូនអាចប្រើ high shelf frequency ដើម្បីបូក air ហ្នឹងក៏បានដែរអូនអើយមេត្តាបងផងនេះហ៎បងសែនអាចប្រើអញ្ចឹងក៏បានក៏ប៉ុន្តែយើងមាន plug in ដែលវាមានជំនាញពិសេសហ្មងផ្នែកខាងជួយ air ហ្នឹងណាបងប្អូនអាចមកប្រើនេះបាន plug in នេះខ្ញុំបានដាក់ចូលនៅក្នុង channel plug in របស់ខ្ញុំហើយបងប្អូនអាចទៅមើលបាននៅក្នុង channel plug in មានឈ្មោះថា fresh air មានតែ2ប៊ូតុងទេមានតែប៊ូតុង mid air ហើយជាមួយនឹងប៊ូតុង high air ប៊ូតុង mid air នេះពេលណាដែលយើងធ្វើការបូសវាទៅបូសនៅតំបន់នេះម្ដុំនេះ mid air ម្ដុំនេះដល់ពេល high air គឺយើងបូសម្ដុំនេះនេះគាត់ថាមកបង្ហាញបងប្អូនតិចទេក៏តែនេះវាមានជំនាញនៅក្នុងការបន្ថែម air ឲ្យសំឡេងច្រៀងរបស់យើងសូមរំខានតិចអ្នកទាំងអស់គ្នាបើសិនបើអ្នកទាំងអស់គ្នាពេញចិត្តការបង្រៀនការបញ្យល់របស់ខ្ញុំហើយបងប្អូនមានបំណងចង់រៀនបន្ថែមជាមួយនឹងមេរៀនផ្នែក studio មិនថាថ្នាក់រៀន mix vocal ថ្នាក់រៀនរៀបរៀងតន្ត្រីហើយជាមួយនឹងថ្នាក់រៀន full mix and mastering អញ្ចឹងបងប្អូនអាចឆាតមកខ្ញុំតាម Telegram នេះបានមួយទៀតបងប្អូនប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍ចង់ធ្វើបទចម្រៀងមិនថាបទចម្រៀង cover ភ្លេង YouTube បទចម្រៀង cover ធ្វើភ្លេងថ្មីឬក៏បទចម្រៀង original បងប្អូនអាចតាក់ទងមកខ្ញុំបានដូចគ្នាអរគុណតោះថែម air តែនខ្លាញ់ពេលអូនធ្វើកាញ់ពេលអូនធ្វើខឹងនឹងបងគុំមុខស្រពនបើបងខុសឆ្គងនួនល្អងសូមអូនមេត្តាបាត់បើកស្ដាប់ខ្ញុំចូលចិត្តប្រើ fresh air នេះជាមួយនឹង vocal មែនទែនប៉ុន្តែវាមានបញ្ហាមួយពេលណាដែលយើងបន្ថែម air វាទៅ boost នៅម្ដុំ high frequency ដែលវាអាចធ្វើឲ្យសលេង sibilant របស់យើងអាសំឡេង S សំឡេង S ហ្នឹងវាឡើងដែរអញ្ចឹងពេលខ្លះខ្ញុំបន្ថែម de-esser នៅនេះមួយទៀតនេះបានទេថាមិនព្រួលប្រែឡើយណា frequency ម្ដុំ 4-5000 ទៅមិនក្បត់សន្យាសូមត្រង់កននេះថាញញឹមមកអូថ្ងៃរៀងថ្មីហើយមកចឹងស្នេហ៍បងអើយនៅឡើយខឹងបងរឿងអ្វីស្ងាត់ស្ងៀមអូនខ្ញុំទៅកាត់បន្តិចទៀតទេអូខេ